តើរទេះគោខ្មែរដំបូងមានប្រវត្តិមកពីណាវត្តមាននៃរទេះគោត្រូវបានគូសបញ្ជាក់ក្នុងប្រទេសឥណ្ឌានាសម័យវេទនិយមពលគឺរវាង 1700 ឆ្នាំមុនគ្រិស្តសករាជតាមរយៈឯកសារជាសំណេរដៃមួយចំនួនដូចជាគម្ពីរមនោគមវិជ្ជាសាសនានិងក្បួនបច្ចេកទេស ដូចជាក្បួនសង្គ្រាមសាសជាដើមនៅក្នុងប្រទេសឥណ្ឌានាសម័យនោះគេឃើញមានរទេះពីរប្រភេទគឺរទេះគោសម្រាប់ដឹកជញ្ជូននិងរទេះសេះសម្រាប់ធ្វើសឹកសង្គ្រាមរទេះទាំងពីរប្រភេទខាងលើនេះត្រូវបានគេឆ្លាក់នៅលើផ្ទាំងថ្មចាប់ពីឆ្នាំ 125 នៃគ្រិស្តសករាជមកម្លេះលក្ខណៈសម្បត្តិរបស់រទេះឥណ្ឌាគឺរទេះនោះធ្វើត្បិតតែទម្រង់បានផ្លាស់ប្ដូរតាមយុគសម័យកាលក៏ដោយក៏ប៉ុន្តែនៅតែប្រើកង់ពីរដោយបុព្វសម័យមុនដែរស្ថិតក្រោមឥទ្ធិពលវប្បធម៌ឥណ្ឌាជនជាតិខ្មែរក្នុងអាណាចក្រនគរភ្នំ ក៏បានខ្ចីយានជំនិះនេះពីពួកឥណ្ឌាចាប់តាំងពីដើមសតវត្សទី1នៃគ្រិស្តសករាជមកម្លេះដូច្នេះហើយបានជាមានការប្រើប្រាស់រទេះគោឬក្របីដែលត្រូវផ្ដើមឡើងចាប់ពីសតវត្សទី1នៃគ្រិស្តសករាជត្រូវបានបន្តរហូតមកដល់បច្ចុប្បន្ននាសម័យចុងអង្គរក៏ដូចជាសម័យអង្គរដែរ រទេះគោខ្មែរបានបំពេញតួនាទីយ៉ាងសំខាន់បំផុតក្នុងសង្គមខ្មែរមិនមែនគ្រាន់តែផ្នែកសង្គមកិច្ចប៉ុណ្ណោះទេក៏ប៉ុន្តែវាពាក់ព័ន្ធទៅនឹងវិស័យជំនឿសាសនាផងដែរតាមរយៈចម្លាក់ប្រាង្គប្រាសាទអង្គរវត្តនាសតវត្សទី 12 នៃគ្រិស្តសករាជយើងអាចឃើញច្បាស់ថារទេះសេះដែលព្រះបាទ សូរិយាវរ្ម័នទី 2 ប្រថាប់ពីលើនោះគឺជាសញ្ញាតំណាងនៃព្រះអាទិត្យឬព្រះសូរិយាដែលជានិមិត្តរូបនៃអន្តតិវងរបស់ទ្រង់ម្យ៉ាងវិញទៀតក្នុងការសម្ដែងក្បួនរទេះដូចជានៅក្នុងរឿងរាមកេរ្តិ៍មហាភារតៈឬក៏នៅក្នុងជាតកបែបពុទ្ធនិយម ក៏គេឃើញមានការនិយមនៅរទេះសេះនេះផងដែររទេះគោនិងរទេះសេះត្រូវបានជនជាតិខ្មែរពេញនិយមក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី 7 បើយើងពិនិត្យលើវិស័យបដិមាសាស្ត្របុរាណការសិក្សាស្រាវជ្រាវ ខាងបុរាណវិជារបស់យើងបានបញ្ជាក់ឲ្យដឹងថាក្នុងវប្បធម៌ខ្មែរបែបព្រហ្មញ្ញសាសនាកងរទេះឬកងចក្រគឺជាអាវុធដ៏សំខាន់និងស័ក្តិសិទ្ធិរបស់ព្រះនរាយណ៍ហើយវាក៏ជាសញ្ញាតំណាងនៅពេលវេលាក៏ដូចជាខែនិងរដូវកាលដែលមាននៅក្នុងមួយឆ្នាំមួយឆ្នាំផងដែរដូចនេះហើយជនជាតិខ្មែរ បានស្គាល់រទេះគោនិងនិមិត្តសញ្ញារបស់វាយ៉ាងច្បាស់តាំងពីសម័យបុរេអង្គរមកម្ល៉េះជាពិសេសនៅក្នុងសម័យវប្បធម៌នគរភ្នំដូចជាសំណល់កងរទេះនៅកម្ពុជាក្រោមនិងវត្ថុជាច្រើនទៀតដែលគេបានជួបប្រទះជាសក្ខីភាពស្រាប់ជាក់ស្ដែងតាំងពីដើមសតវត្សទី 1 រហូតមកដល់សពថ្ងៃនេះរទេះគោនៅតែពេញនិយមក្នុងទឹកដីប្រទេសចិនជាកម្ពុជាយើងដូចជាវត្តមានរបស់កាក់ដែលមានឆ្លាក់មនុស្សជិះនៅពីលើនៅទីក្រុងអង្គរបុរីម្យ៉ាងវិញទៀតគេក៏បានរកឃើញនៅដុំឈើនៃរទេះគោមួយចំនួននៅក្នុងតំបន់ដែនដីសណ្ដរបស់កម្ពុជាក្រោមផងដែរក៏ប៉ុន្តែ
away đã ở cha mùi tiệt nốt cư Xe Trước bàn pra pra Tăng pi môn sạm mây nó có phân nông mộng mà lè Đôi cả đời này chấm lạ lỡ Chân chàng nơi sư thà ni bảo hía Nơi khách bây vên chia sạ khay phiệp sạp Cả ta mùi chấm nôn tiết Đại cú cọp bây ở dương trời sạ chữ bằng to nốt cư Phiếp khó phá lạc nha rồi viên rồi tài cô không ai Nâng rồi tài cô ảnh đìa Bố thá Trong bình bánh hà ní Dương nâng miên phiếp sửa bệnh sửa bệnh mùi chùm nuốn Đại bốm ách nó mà dương Bỏ xài ban trầm trời nửa lại tì Tôi chỉ dàng nạc ở đây Dương còn nơi tài miên ả rộm thà Chân chết không ai dạm ai phù nón Nông ca phá lật cam rồi tài xế Rứ cam rồi tài cô Nâng chiếc bị xế Cứ rương tóc tài xế Chúng bằng khám ái Bỏ hát chìa bàn tựa tuôn ở tỷ bồn bì chân Chỉ đàn chiếng ở tỷ bồn bì ảnh địa phóng đài